ថ្ងៃនេះស្រោចដើមឈើដើមភ្នំដែលយើងដាំឥឡូវនេះលាស់បានច្រើនហើយលាស់បានច្រើនមែនទែនយើងមើលស្លឹកនឹងស្អាតទៅត្រូវចេះទៅស្អាតណាស់លាស់ពេលងឹតតិចនៅខាងណាយកមកដើមនោះផងឡើងនេះថាដូចដើមស្អីមកដើមគន់ត្រឡំអស់អីមិនយ៉ាងណានេះមកដើមស្អីមកនេះហើយនេះគឺដើមម្សៃប្រភេទដើមម្សៃនេះគឺច្រើននៅតាមមាត់ទឹកមែនទេញោមមាត់ទឹកទេនៅជាដើមនៅមាត់ទឹកបណ្ដាចាស់ដើមនៅនៅដីត្រជាក់ត្រជាក់ដីខាច់សបាយដល់អូសបូនណាស់ដើមនេះកុំគេអាចហូបបានហើយផ្លែវាគេហូបបានតែហូបទេនេះកុំគេហូបបានញោមយកមកស្ងោអាគមរបស់វាណែកណាតកាប់តចូលប្រាប់អត់ជឿនេះបានណាស់មានហូបផងកុំសែឆ្ងាញ់ណាស់ញោមអែមផ្អែមរែវារមកវាថាដើមពិនដើមមិនជាកណាកបោណាឥឡូវនេះគឺតូចតូចអត់តាន់ធំវាជាប្រភេទរុក្ខជាតិម្យ៉ាងដែលស្រុកគេកម្រមានមាននៅស្រុកខ្មែរយើងវិញចំណន់ក្រោយអ្នកខ្លះអត់ស្គាល់ដើមអ៊ីសែទេដើមធ្នងដើមនេះនៅមលប់តិចជាងគេណែដុះបានច្រើនជាងគេលាស់តិចល្អនេះឃើញថាល្អមែនតើមួយស្លឹកធំធំហ៎អូធំធំមែនតើនេះល្អឯតឈើកម្រមួយនៅស្រុកខ្មែរយើងដែលចិត្តកម្រមានហ្នឹងឡើយវាពិបាករកក្នុងព្រៃវាមានដើមតូចតូចហើយដើមឈើនេះគឺយើងអានេះគឺដើមត្របែកព្រៃដើមត្របែកព្រៃហើយយើងយកមកដាំដោយសារអាកាសធាតុក្តៅពេកលាស់មករួញរួញស្អាតបាច់ព្រៃដូចគ្នាឡើងបាច់ព្រៃដូចគ្នាហើយកំពុងតែចាប់ដើមលាស់បណ្ដាបណ្ដាហើយក៏ស្អាតមែនតែនទីទៀតហ្នឹងគឺត្រជាក់ល្អ